ដែរទៅដែរមកមកវគ្គទៀតសំមកវគ្គទៀតលោកអ្នកណាចាំមកក្រោយជួបជាមួយលោកគ្រូចៃបន្តណាមកយើងសូមចូលមករឿងរបស់យើងវិញចាអរគុណនេះឥឡូវយើងសូមខមមិនពីខាងប្រិមិត្តរបស់យើងគាត់ខមមិនចូលរួមកាលពីវគ្គមុនបន្តិចពីខាងបងឈ្មោះថាលីមជូពីទ័រគាត់ប្រាប់ថាបយផ្លាស់បើនិយាយដល់រឿងថង់ផ្លាស្ទិកសូមជួយនិយាយពីអូអឹមជីថ្ងៃនេះលីមបិទពួនមែនគីណោនមិនសាដល់ពេលចឹងអូនអ៊ីមម៉លអូខេចាអរគុណអរគុណពេលមិនដាស់តោះយើងសូមតចាហ្នឹងហើយអូអឹមជីចាឥឡូវយើងសូមពីខាងបងឈ្មោះថាលីមជូពីទ័រគាត់ថាបយផ្លាស់បើនិយាយដល់រឿងថង់ផ្លាស្ទិកសូមជួយនិយាយឲ្យគាត់ទៅលេងមែនអាទៅទៀតហើយស្លេកគេតបៀតប៉ុណ្ណឹងណាខ្ញុំដាក់តបៀតអីគេអើនិយាយឲ្យវាមកទៀតពីខាងបងឈ្មោះថាលីនជូពីទ័រចាគាត់ថាបោះផ្លើបើសិនជានិយាយដល់រឿងថង់ផ្លាស្ទិកសុំជួយនិយាយពីបញ្ហាផ្លាស្ទិកជាប់ស្នោដែលនៅម្ដុំមុខរងចាក់អង្គស្នូនៅតាមបណ្ដោយផ្លូវជាតិលេខ4ព្រោះអាក្រក់មើលខ្លាំងណាស់ឡើងសោះសពងអត់មានពេលណែអត់តាមពិតតាមពិតមុខរងចាក់វាគួរតែស្អាតណាស្អាតអូយផ្លើលេខ3ផ្លើលេខ2អីនោះកន្លែងអាសត្វថងគឺអប់រំអ្នកលក់នៅមុខអាហ្នឹងណាមុខហ្នឹងឲ្យគាត់ចេះណែទុកដាក់ឲ្យហងចាក់ដាក់ធុងសម្រាមបន្តិចមកបែរខាងបងបងគាត់ហូបឲ្យគាត់យកដាក់ទៅទេធុងសម្រាមគេមានណាតែគាត់មិនដាក់មានមានធុងសម្រាមមានតាឃើញមានប៉ុន្តែអត់ទេធុងសម្រាមហ្នឹងគឺពេញតែពេញតែគាត់ដើរបរិយាពេញទៅមុខហ្នឹងឯងហើយជិះទៅផ្លេចលេខ4ហ្នឹងឃើញតែហើររហូតហ្នឹងណាសម្រាមមិនសបញ្ជាក់ថាកន្លែងហ្នឹងគឺមានមនុស្សរស់នៅច្រើនមិនសបញ្ជាក់ពីវិញ្ញាណទេណាចាសសបញ្ជាក់ថាតើមានសម្រាមគឺមានមនុស្សរស់នៅនេះទេមិនសមវិញណាគេនិយាយនេះថាកន្លែងគេស្រាវជ្រាវថ្មីថ្មីចាថាអត់តើមានសម្រាមមានថាកន្លែងនេះមានទៅដល់ខ្ញុំយ៉ាងអត់មានក្រេឌីតទេហែងហែងចឹងអីចិត្តតែស្អីមិនទៀកធ្លាក់ជាប់នឹងឡើយស្គួតតែឯងចឹងហើយអាគីលូឯងឆ្លួតអត់ឈ្នះគេទេមិនបញ្ញាខ្ញុំតាមប៉ុន្តែខ្ញុំមិនមែនចង់បានឈ្នះឬក៏ចង់បានចាញ់ទេក៏ប៉ុន្តែគេនិយាយវាមានហេតុមានផលតើតកាប៉ັດបងគេនិយាយតែមកកាន់ជើងខ្ញុំគ្រប់គ្នានិយាយមែនហើយស៊ីកាន់ជើងនឹងទៅអូយអ្នកគេចេះតែកាន់ជើងគេធ្វើតែតែស្គាល់ស្គាល់ឲ្យហែងនេះហ្នឹងចាចានេះឥឡូវសុំខមមិនប្រិមិត្តរបស់យើងមួយទៀតពីខាងបងឈ្មោះថាបងបងគាត់ខមមិនមុនណោះវត្តវត្តនាឈោឈោឈូចាដឹកឯងគឺគាត់ខមមិនប្រាប់ថាគេមានប្រើថងអីដោយបើផ្លែនិយាយក៏ប៉ុន្តែរៀងថ្លៃនៅខាងខែកំពង់ចាមឯគាត់ចូលមកប្រាប់បឋមគាត់ថាគាត់ផ្លេចទីតាំងហើយតែដឹងថាថងហ្នឹងមានលក់នៅតាមផ្សារតនើផ្សារធម្មតាអត់មានទេហេតុផលដែលវាថ្លៃព្រោះធ្វើពីផលិតផលអាហារដូចគ្នាដែរពីដលងមីតែបើសិនជាយើងទាំងអស់គ្នាចង់ចាប់ផ្ដើមប្រើអ្នកដែលជំរុញបានគឺក្រសួងណាចាលើកដំកើងអាហ្នឹងមកវាយចេញឲ្យមានការផលិតឲ្យបានច្រើនមកប្រជាជនក៏ចាប់ផ្ដើមរូតរះមកប្រាក់អាហ្នឹងទាំងអស់គ្នាហើយវាតម្លៃក៏វាធ្លាក់ថ្លៃទៅតាមហ្នឹងដែរពេលណាដែល demand និង supply វាតម្រូវការវាច្រើនវាតម្រូវការវាមានច្រើនអាការផ្គត់ផ្គង់ក៏មានច្រើនអញ្ចឹងតម្លៃក៏វាធូរទៅតាមហ្នឹងដែរចាចាអូសុំខមមិនមួយពីបងសុខានេះគាត់ថាចង់ទីប្រេងដឹង2គីឡូបង061 23 24 25កុំអីចាតោះសុំបងមានមួយទៅស្រែតោះនំព្រមអើឡើយសុំអានខមមិនព្រមរបស់យើងមួយទៀតកុំឲ្យគាត់ថាយើងព្រោះយើងអានបានពី3នេះពីខាងឈ្មោះបងដេណេថងឲ្យអស់មិនកើតបងបើទៅផ្សារមួយមួយទិញអីវ៉ាន់ថងចង់ច្រើនអឺ
អត់តែញ៉ាំវ៉ាន់តិចតែថង់ឡើងច្រើនចាចាម្នាក់ម្នាក់ជួយជិះស្គីថងមិនផ្ទះថើឲ្យគួរឲ្យស្រឡាញ់លឹកមុនមុនពេលទៅសែអត់កាន់ចាកាន់កន្ធគេកាន់តែកន្ធមួយទៅចាំពេលតែងត្រៃ1គីឡូគឺត្រៃនឹងដាក់ក្នុងកន្ធឲ្យលុកចូលគ្នាព្រោះយើងគង់តែយកមកលាងទឹកតដែរនឹងវាដូចតែគ្នានឹងឯងចាំដាក់កន្ធរួមមួយគ្នាទៅវាថៃហ្នឹងហើយចាហ្នឹងហើយតោះសុំព័ត៌មានពីរដ្ឋមន្ត្រីក្រសួងកសិកម្មណាមិនសុំមិញហ្នឹងគឺលពូវែងសេខុនរដ្ឋមន្ត្រីកសិកមន្ត្រីរដ្ឋមន្ត្រីក្រសួងកសិកម្មរដ្ឋមន្ត្រីហ្នឹងនេះសាចាកាលពីថ្ងៃទី27ខែមករាហ្នឹងគាត់មកពីខាងខេត្តសៀមរាបហើយក៏ចូលទៅកំពង់ធំបន្តិចហ្នឹងហើយដល់ពេលចូលទៅដល់ហ្នឹងគឺបានប្រាប់ឲ្យអគ្គនាយកដ្ឋានកសិកម្មហ្នឹងគឺដាក់ចេញវិធានការកម្ចាត់និងការពារដំណាំស្រូវឲ្យទាន់ពេលវេលាដោយសារគាត់ឃើញនៅខាងខេត្តកំពង់ធំហ្នឹងគឺផ្ទៃដីនៅក្នុងការធ្វើស្រូវប្រាំងហ្នឹងដល់ទៅ60,000ហិកតាហើយនៅក្នុងហ្នឹងគេធ្វើស្រូវច្រើនចាប់60,000ហិកតាហ្នឹងគឺគេធ្វើស្រូវប្រភេទស្រូវកោបមានផ្ការំដួលហើយនិងសែនពីដាវប៉ុន្តែចំនួនហ្នឹងគឺវាច្រើនណាស់ក៏ប៉ុន្តែគាត់ថាអាដាមគាត់ចង់ឲ្យច្រើនជាងនឹងទៀតដែលក្នុងនោះគាត់បានផ្ដំទៅកម្មមន្ត្រីកសិកម្មនៅខាងខេត្តកំពង់ធំហ្នឹងគឺទី1ចង់ឲ្យប្រជាពលរដ្ឋប្រមូលគ្នាធ្វើជាសហគមន៍ស្រូវបានន័យថាយើងប្រមូលជាសហគមន៍មកទីផ្ទះបងឲ្យផ្លោះក្តាមស្រូវខ្ញុំក្តាមស្រូវស្រូវដូចគ្នាអញ្ចឹងប្រមូលគ្នាហ្មងដើម្បីយើងរក្សាតម្លៃមួយកុំឲ្យឈ្មោះកដាលលេង3សន្លឹកដាក់បានន័យថាទៅបងឲ្យផ្លោះទៅឲ្យតម្លៃមួយផ្សេងបងអេផ្លោះហៀងបកកាយញ៉ៃទៅតម្លៃបានហៀងថ្លៃដល់ពេលពួកខ្ញុំមកសើចចេះញ៉ៃសើចចេះអីអញ្ចឹងឈ្មោះកដាលឲ្យតម្លៃមួយផ្សេងតែបើយើងចង់ជាសហគមន៍បានន័យថាបើមិនលក់ក្នុងតម្លៃហ្នឹងទេបើមិនទិញក្នុងតម្លៃហ្នឹងគឺយើងសុំរក្សាទុកហើយយើងមានអាវិធីនៅក្នុងការកាក់ទុកមិនដើម្បីបានតម្លៃល្អមួយដែលសមស្របមិនថ្លៃពេកហើយក៏មិនថោកពេកហើយមួយទៀតហ្នឹងគឺគាត់សុំឲ្យរដ្ឋមន្ត្រីហ្នឹងគឺចោះទៅជួយ check មើលផងរាល់ដំណាំស្រូវដែលប្រជាពលរដ្ឋយកមកដាំពូជស្រូវហ្នឹងយ៉ាងណាដែរហើយថ្នាំសម្រាប់សត្វល្អិតហ្នឹងប្រើក្នុងលក្ខខណ្ឌបែបណាហើយនឹងជីកសិកម្មហ្នឹងប្រជាពលរដ្ឋប្រើក្នុងរបៀបបែបណាដើម្បីកុំឲ្យដីហ្នឹងវាខូចគុណភាពដីខែប្រាំងហ្នឹងបាន60,000ហិកតាប៉ុន្តែខែប្រាំងក្រោយទៀត60,000ហិកតាតដែរប៉ុន្តែផលវាថយទៅថយទៅដោយសារតែយើងប្រើជីគីមីខ្លាំងពេក60,000ហិកតាយើងគិតថាច្រើនច្រើនតិចបើពាក្យថា10,000វាច្រើនតែបើនិយាយពីដំណាំស្រូវមិនច្រើនសម្រាប់តែខែកំពង់ធំមួយឯណាចាចុះខែដតៃទៀតណាមកកណ្ដោណាតនេច្រើនមែនបាត់ដបងកំពង់ចាមគេអត់មានរដូវប្រាំងវស្សាទេណាបើគេធ្វើគេធ្វើឲ្យជាប់រហូតហ្មងចាដីគេអត់ដែរតនេអ្នកគេធ្លាប់ទៅថៃក៏ទៅណាឡើងភ្ញាក់ហ្មងពេលជីចោដល់ដីថៃនិងដីខ្មែរនេះមិននិយាយ discredit ទេប៉ុន្តែវានិយាយពីភ្នែកប៉ាត់ហ្នឹងឲ្យខ្ញុំឡើងដល់ថ្នាក់និយាយថាអញ្ចឹងមិនថៃគេប្រជាកសិករគេអត់ក្រដោយសារឯងណាហើយនឹងផ្លូវចង់តែថាសំបីតាគេដាំដើមកស៊ូពីលើហើយនឹងពីក្រោមក៏គេដាំមិនដល់ដែរតែអត់ទៅចោលបើថាស្រូវឲ្យទៅតងរាវអញ្ចឹងគ្មានឃើញអីទេហើយឡើងក្តៅហួតហែងអីអញ្ចឹងទៅដោយសារនៃការកាច់ចង្កូតណាទៅ ABC មានគម្រោងណាយើងមានគម្រោងដឹកដៃអ្នកមានអ្នកមានដឹកដៃអ្នកក្រចាតែរៀនកសិកម្មនោះអីដូចថៃយើងព្យាយាមឲ្យលោកកំលក់អាដីដែលមានឲ្យមកទិញអាដែកចាលោកដីទិញដែកទិញដែកហើយយកដែកទៅចោតចោលចាហើយចោះទៅស្រែអាដែកហ្នឹងទៅចោលលួចបាត់ទៅហាត់បានហាត់ប្រានទៀតចាស់ពីដើមគ្មានទេដើរទៅទីចការលីនេះរស់នៅបាននៅក្នុងរង្វង់ដីរបស់យើងប្រហែលដែលកលហិតាណាដោយស្រួលខ្លួនហ្មងបាទសិនជាតែប៉ុន្តែប្រហែលថ្ងៃហ្នឹងគ្រាន់តែមើលឃើញក៏យើងអត់ដឹងថាម៉េចទេប៉ុន្តែបើសិនជាមានឱកាសគឺនិយាយរំទៅគឺយើងមានគម្រោងនាំប្រិមត្តយើងទៅប្រទេសថៃណាដើម្បីទៅរៀនអាហ្នឹង
យកមកធ្វើដោយខ្លួនឯងដល់ទៅផ្ទះ1ផ្ទះ2ផ្ទះ3ផ្ទះ4ផ្ទះ5ផ្ទះ6គ្រប់គ្នាធ្វើទៅវាវាជីកទៅខេត្តណាក៏ឃើញតែដីអត់ទៅនេះចាចាញ់ថាអត់សិនទៅនេះមិនថាប្រាំងមិនថាភាសាយើងដឹងតែបាយតរហូតអត់អត់រវល់រឿងដីហ្នឹងគិតចេះតែគិតប្រដេផ្ដាសហាតែគេឲ្យថ្លៃបន្តិចលក់ណាលក់លក់មកលក់មកអាមកនៅទីក្រុងតែនៅទីក្រុងអត់មានដឹងអីព្រោះគាត់អត់មានបបិសោតអីទាំងអស់ក្រៅពីធ្វើស្រែបើអញ្ចឹងបើយល់យើងតែមានបបិសោតហើយយើងខ្វះតែទិសដីមកបន្ថែមអីបន្ថែមទៀតមកបានចា៎ដឹងថាបានបានចំនួនដូនតាហើយនឹងចំនួនបច្ចុប្បន្នខុសគ្នាចាស់ពីដើមមកកម្រលួចដីដែរសារគាត់មានទិសដីមួយគាត់ថាលួចដីត្រូវទំនាយដីកាប៉ាត់អាពាកហ្នឹងវាគ្រាន់តែអឺជាការកំឡាចិត្តមួយប៉ុន្តែកាប៉ាត់អឺចាស់ពីដើមគាត់ឆ្លាញ់ដីគាត់ត្មមដាច់ចិត្តដាក់លួចដីហ្នឹងតោះតែគាត់ទាល់ខ្លាំងមែនតើមិនគាត់លួចដីហ្នឹងដែរសារអីមនុស្សហ่าកាលណារស់ដែរសារដីគឺឲ្យតម្លៃដីគាត់ចេះតែសម័យថាអឺអាដីហ្នឹងពីអ្នកប្តីប្រពន្ធគាត់ធ្វើឡើងតែត្រកត្មមតែបានផ្ទះនេះត្មមតែបាននេះឲ្យកូនអាមួយបងនេះបានរៀនតែដល់ពេលកូនអត់បានធ្វើអីសោះម្ដាយឪពុកក៏តាពីរុញឲ្យរៀនដល់ពេលវាធំឡើងអត់មានអនុសាវរីយ៍ជាមួយដីចការហ្នឹងចឹងមិនចង់លក់គេមកតថ្លៃទិញល្មមល្មមឃើញថាចំណេញប៉ុណ្ណេះ $10,000 ប៉ុណ្ណោះ$10,000លក់ព្រោះទាំងតែការប៉ាត់បើសិនជាថ្លឹងថ្លៃឯមែនតើទៅវាគ្រាន់តែហាប់ទេវាគ្រាន់តែហោញើសទេប៉ុន្តែលុយដែលទទួលបានពីដីហ្នឹងវិញឲ្យតែយើងចេះគេហៅគុណគូមើលហើយចេះធ្វើមានអ្នកលក់មានអ្នកដាំអត់ក្រឯអ្នកចការការហូបចុកការរក្សាខ្លួនដោយការមកធ្វើចការហ្នឹងវាធ្វើឲ្យអស់លោកអ្នករស់នៅបានអាយុវែងចា៎ដូចបានហាត់ប្រាណបានជាជួនថាជនជាតិជប៉ុននៅក្នុងទីក្រុងមនុស្ស stress ច្រើនដូចគ្នាទើបបានជាអាយុចាប់តែធ្វើការឲ្យដល់តែវាថប់ប្រមាណមែនតើឬទៅជាខែដល់ហើយគេធ្វើការឲ្យខ្លួនឯងគេអត់ជួលកម្លាំងមនុស្សហ៎ចា៎គេទៅធ្វើការធ្វើលើដីស្រែរបស់គេដល់ខ្លួនឯងមែនតើមើលឯកសារជប៉ុនហ្នឹងវាមានក្តីសុខមែនតើយើងចង់តែពេលយើងវាច្រើនមែនតើទុកដីចោលចំណាសុខទៅក្រៅឬក៏ធ្វើអីអញ្ចឹងណាសុខចិត្តទៅធ្វើចការធ្វើស្រែឲ្យនៅប្រទេសគេក៏បណ្ដាដីខ្លួនឯងទុកចោលឃើញបងប្អូនប្រជាប្រដ្ឋរបស់យើងភ័យច្រើនពេលដែលគាត់ពេលគាត់ចំណាសុខទៅថៃទៅអីអ្នកខ្លះសួរទៅធ្វើអីទៅដកដលងអីគេទៅធ្វើអីទៅបេះអីគេបេះថ្ងៃដែរគេហើយដីខ្លួនឯងក៏មានដែរចាហ្នឹងហើយអរគុណដល់ខាងអារម្មណ៍ក្រសួងកសិកម្មផងណាសង្ឃឹមថានឹងមានអីដែលល្អល្អមកបន្តទៅទៀតណាឲ្យចេញឲ្យញឹកតិចចាំនិយាយថាអត់ស្អីឃើញគាត់ចេញគាត់ចេញតាគាត់ចេញក៏លោថាព័ត៌មានវាអត់នេះចឹងមួយបាក់ក្រសួងសួរខ្ញុំថាធំប៉ុណ្ណាចាពួកខ្ញុំនៅតុលមុខហ្នឹងចាកុំចេះតែថាឡានក៏ពេញពេញក្រសួងដែរគីឡូហ្នឹងហ្នឹងឯងក្រសួងនៅស្ទះរហូតហ្នឹងមូលពូនៅខាងអតែអ្នកធ្វើការច្រើនទៀតតែគាត់ចោះទៅណាគាត់អត់ចេះ live Facebook ហើយនិយាយទៅរបៀបគាត់អីហ្នឹងហើយរកខាប្រមាញ់នឹងវាសាតមួយទៀតក៏ដាច់ចេញដែរចាអ្នកត្រីក៏អត់ដែរគាត់ធ្វើតែអត់ហ្មងសុំ comment មួយសិនចាប់ភ្ជាប់ទៅខាងខេត្តកំពង់ធំដែរនេះពីខាងមោះសំណាងជែកជែកគាត់ថាសុស្ដីបងដែលសាប់តែដែរនៅខាងកំពង់ធំពេលខ្លះខែវស្សាទឹកលិចអស់អាចធ្វើបានតែរដូវប្រាំងទេចា៎វាមានហេតុផលអញ្ចឹងដែរតែប្រជាប្រដ្ឋរបស់យើងកម្រធ្វើស្រែប្រាំងបើផ្លោះគឺដោយសារតាទី1គាត់របៀបធនធានទឹកចាយើងរឿងបលាយរឿងអីអត់សូវមានជួងកាលដូចទៅស្រុកមណិតជាស្ដាយឃើញអ្នកធ្វើស្រែប្រាំងគាត់ថានៅក្នុងភូមិនឹង200គ្រួសារអញ្ចឹងទៅអញ្ចឹងអ្នកធ្វើបានប្រហែលជា 10% នៃ200គ្រួសារហ្នឹងតើតែអ្នកដែលគាត់មានដីជាប់បលាយទឹកហ្មងតែបើពួកឲ្យពួកគាត់ជីកស្ទះខ្លួនឯងដូចជាអត់ហ្មងឃើញ page របស់ខាងក្រសួងធនធានទឹកគាត់ចេញមកឃើញដែរតែជីកស្រះជីកបលាយឲ្យគេដែរហ្នឹងចាណាស្ទងមើលអាចប្រើបានកម្អោយដីវេទនេអញ្ចឹងណាព្យាយាម
ប្រើឲ្យអស់តាមលទ្ធភាពដែលខ្លួនធ្វើដល់ពេលអញ្ចឹងប្រជាជនរបស់យើងក៏អត់មានពេលទៅណែនិយាយដើមគេអត់មានពេលទៅអង្គុយលេងបៀអញ្ចឹងដល់ពេលអញ្ចឹងវាធ្វើឲ្យភូមិឋានរបស់យើងហ្នឹងក៏វាคล้ายទៅជាភូមិឋានមួយដែលមើលទៅដើរទៅណាក៏ឃើញតែដំណាំដាំដុះអីជុំវិញហ្នឹងអញ្ចឹងពេលកាប់ខ្ទេចគ្មានសល់ចា៎ដូចប៉ាខ្ញុំនេះបងនិយាយអ៊ូតប៉ាខ្លួនឯងតិចព្រោះប៉ាខ្ញុំតែមិនទិញដីគេបានមកកន្លែងតែដីហ្នឹងវាអឺដូចពីពាក់លុយធនាគារតែងទេចា៎តែបាន2កន្លែងហើយកាលហ្នឹងដូចឲ្យទិញត្រាក់ទ័រនោះចា៎អត់ទេគាត់ទេទិញត្រាក់ទ័រតែខ្ញុំធ្វើលឺលឺណាមានលុយផង10000ជាងមានថោកឯណាអឺគាត់លុយធនាគារនោះតែតែខ្ចីស្អីអាតែខ្ចីមិនទាន់សងគេរួចផងធនាគារណាមិនស្គាល់ខ្ញុំលះសួរចា៎ហើយសត្វអាសាខាធំទៀតដូចជានេះមានឯងគេស្គាល់ខ្ញុំអោះចា៎ណងឯងចៃហឺក៏បងគាត់តែមិនទិញដីប៉ាខ្ញុំទិញដីក៏ប៉ុន្តែទិញពីអ្នកភូមិអញ្ចឹងណាហើយដីហ្នឹងប្រហែលជាខ្ទង់កលាហាត់ទេក៏ប៉ុន្តែវាមានស្រះមួយមានស្រះមួយធំមកប៉ាខ្ញុំទិញដោយសារតែឃើញកន្លែងហ្នឹងហ្នឹងហើយហ្នឹងហើយអាស្រះទឹកហ្នឹងគឺវាធំហើយដល់ពេលប៉ាទិញបានប្រហែលជាចូលមួយឆ្នាំកន្លះហើយប៉ាខ្ញុំធ្វើស្រែរហូតមួយឆ្នាំគាត់ធ្វើបាន3ដងគាត់ដូចរបៀបអាស្រះសែងសែងគាត់ជួលឲ្យគេអស់ហើយតែអាមួយហ្នឹងគាត់នៅធ្វើខ្លួនឯងតែគាត់នៅផ្ទះតែ2នាក់សិទ្ធិនៅថានៅខែតែនោះសិទ្ធិដីហ្នឹងគឺធ្វើស្រែនោះអាដីសែងសែងឈើឆ្លងទៀតជួលឲ្យគេជួលគេដីអត់ទេវាឆ្ងាយចុះដីម្ដងមកឯងកាលក់ដាច់អេលក់ស្អីຕົកគេចា៎អើឲ្យប៉ាមណិតធ្វើអាកលាហាត់នោះឡើងខ្ចាត់បានឲ្យថាធ្វើឡើង3ដងតែមិនស្នាមធ្វើ3ដងតែសម័យតែម្ដងអូយអាកានិកាដីរបស់មណិតវាអត់មានឯចាប់អារម្មណ៍តែមើងងាយដីមណិតម៉េហើយមើងងាយម៉េបើខ្ញុំអត់តន់ឺថាលក់ហងហ្នឹងបើខ្ញុំដាក់ផ្លាកលក់ទៅគេមិនទិញអាហ្នឹងវាជាកំហុសខ្ញុំយល់អត់ហើយចាំបើដីកានិកាវិញមិនចាដីកានិកាដាក់ផ្លាកលក់ហើយអត់សួរទៀតវាថាលបងយល់ម៉ាក់ម៉ែព្យាយាមលក់ដីកានិកាម៉ែអំពីនេះលក់ទៀតស្ទើរតាជាជអ្នកណាគេមកទិញដីកូនខ្ញុំថែមដីក្រាំម្ដងទៀតលក់អត់ចាញ់លក់អត់ចាញ់កុំចេះតែថាម៉ាក់ខ្ញុំម៉ាក់អញចេះម៉ាក់ខ្ញុំគាត់មានប្រកាសលក់មែនតែឲ្យខ្ញុំអ្នកពាន់លបងអញ្ចឹងលក់អត់បានតដែរហ្នឹងតែខ្ញុំហ្នឹងវាមានផ្ដិតមេដៃរវាងប៉ាខ្ញុំហើយនឹងម៉ាក់ខ្ញុំបើម៉ាក់ខ្ញុំព្រមលក់ក៏ដោយតែបើប៉ាខ្ញុំថាអត់វានៅតែអត់ហ្នឹងហាងឆេវាខុសគ្នាយ៉ាងណាអញ្ចឹងណាអត់ទេនេះសុំខមមិនមកញាត់សិននេះវិការបស់សំណាងស្រុកស្រែក៏ថាស្រីថប់ណានៅខាងខេត្តពោធិ៍សាត់ស្រូវអត់ទេលើប្រជាប្រដ្ឋរបស់យើងគាត់ទៅអូនតឯតារឿងតម្លៃស្រូវសម្រាប់តាប៉ាក៏ទៅមកប្រាប់ដែរហើយរត់ផងថប់ចាយលុយទិញស្រូវពីប្រជាប្រដ្ឋស្តុកទុកហ្មងហើយបើចាញ់ទៅក្រៅឬក៏បើចាញ់អីវិញទៅអឺឥឡូវពុកមានបញ្ហាមក EU ចា៎បើយើងនាំទៅចិនទៅអីចិនគេនាំចូលគេមានកំណត់ដែរអញបើការទិញស្រូវពីប្រជាប្រដ្ឋច្រើនណោះអីចិនឡើងប្រមាណលានណោះក្នុងតែប៉ុតអឺ EU ពុកមានបញ្ហាដូចគ្នាវាមិនមែនបញ្ហាដោយសារយើងអីគេយើងអឺមានអីគេមានអាត្រូវអីគេរំលោភសិទ្ធិមនុស្សឯងអត់មានទេអត់មានទេលោកអ្នកណាជឿស្ដាប់ ABC លោកអ្នកនឹងប្រកាសជាដឹងហើយអរិសាវាពាក់ព័ន្ធទៅនឹង28ប្រទេសចាប់ផ្ដើមចង់ដកខ្លួនចេញម្ដងមួយម្ដងមួយក៏ក្រៅក៏ឥឡូវព្រោះបញ្ហាវាណែខ្លួនឯងត្រូវចាយលុយច្រើនវាបញ្ហាច្រើនណាចាដូចជាអង់គ្លេសដែលចង់ចេញហ្នឹងគឺដែលហេតុផលសំបីរឿងជនភៀសខ្លួនក៏អង់គ្លេសត្រូវចេញលុយដែរតែពេលអញ្ចឹងវាខ្លះតែពេលអញ្ចឹងគាត់មានអារម្មណ៍ថាគាត់ចាញ់លុយឲ្យចាញ់ឲ្យគេច្រើនគេវ៉ូតប្រជាជនរបស់អង់គ្លេសចង់ចេញប៉ុន្តែឥឡូវវាស្ទះចា៎វាត្រូវចាយពេល2ឆ្នាំមកទៀតណាប្រហែលបានចេញមកវាត្រូវមានបញ្ហាត្រូវដោះស្រាយមួយមួយចាប៉ុន្តែ EU ព្យាយាមក្តាប់កន្លែងហ្នឹងរុញទៅរុញមករហូតតែឯកសារហ្នឹងព្រៀងហើយអីគ្រប់យ៉ាងធីរីសាមេហ្នឹងគាត់យកទៅដាក់រួចហើយអញ្ចឹងវាបញ្ហាមិនមែនគេតឡើងពុនហ្នឹងដោយសាររឿងយើងធ្វើនេះខុសធ្វើដល់ពេលអ្នកនេះគាត់យកមកគាត់ទៅចេះចុះទៅឯនេះជឿទៅតែរដ្ឋមន្ត្រីអានខាងរដ្ឋមន្ត្រីកំពុងតែចាត់ការរឿងហ្នឹងហើយចាណាទៅសុំតវ៉ារឿងហ្នឹងប
ន្តទៀតណាព្រោះវាមានលក្ខខណ្ឌមែនអ្នកឯងចេះតែឡើងយកពុនបានតាមចិត្តណានៅក្នុងលក្ខខណ្ឌដែលយើងចរចាគ្នាវាមានករណី1 2 3 4 5អីចឹងប្រទេសនឹងវាកំពុងស្ថិតនៅក្នុងស្ថានភាពប៉ុណាកំពុងអភិវឌ្ឍអញ្ចឹងនៅក្នុងតំបន់អាស៊ីអ្នកឯងឲ្យប្រមាណប្រទេសដែលចូលទៅអឺរ៉ុបហ្នឹងដែលនាំចេញអង្គរទៅអឺរ៉ុបហ្នឹងវាត្រូវអត់មានពុនហេតុអីមកគិតពុនហើយចុះប្រទេសហ្នឹងមិនអត់គិតអញ្ចឹងវាមានការតវ៉ាមានតែឃើញដូចជាម្សិលមិញឬម្សិលមួយថ្ងៃមិនដឹងភ្លេចបាត់ទេតែបានចូលអានព័ត៌មានលំអិតទេឃើញដូចជាខាងអាដាមហ៊ុនម៉ាណែតចេញមកថានៅខាងហ្នឹងហ៊ុនម៉ានីដឹងហ៊ុនម៉ាណែតដឹងចេញមកថាពេលដែលយើងនាំស្រូវអង្គរទៅ EU ហ្នឹងគឺដោយសារតែគេគិតពុនគឺដោយសារតែអង្គរយើងគឺល្អហើយឆ្ងាញ់ហើយយើងនាំចូលទៅបានច្រើនមិនមែនដោយសារតែគេចង់គៀបសង្កត់ទេតែគាត់ថាមិនដឹងបានអានតែចំណងជើងអញ្ចឹងអូខេក៏រង់ចាំមើលនឹងបន្តទៀតទៅតែអង្គរយើងលេខ1ហ្នឹងឯងអាដាមហ៊ុនម៉ានីគាត់ចេញមកអញ្ចឹងតែថាអង្គរយើងគឺឆ្ងាញ់ខ្លាំងអញ្ចឹងពេលដែលយើងនាំចូលទៅទៅគឺយើងគិតពុនច្រើនដូចជាវាបានអាផលផលអីអូយភ្លេចបាត់ឯងពុំមាននឹងព្រោះអត់បានចូលលំអិតហ៎ចាចានេះឥឡូវយើងសុំខមមិនមួយនេះខមមិនពីខាងបងឈ្មោះថាហេងតូឡាគាត់ថាមិនរត់មិនបានទេឆ្នាំនេះស្រូវ1គីឡូ660ឆ្នាំទៅគឺបាន850បើគិតទៅគឺវាខុសគ្នាច្រើនហ្នឹងឯងខាងក្រសួងគួរចាត់មើលកន្លែងហ្នឹងផងចាបើសិនជាវាធ្លាក់ថ្លៃប្រជាជនលក់ស្រូវអត់បានធ្វើថ្លៃគាត់ធ្វើម៉េចចំណាក់ស្រុកគាត់លក់ស្រែហ្មងតែមិនលក់ចោលគាត់លក់ស្រែគាត់ថានឹងទៅដូចអ្នកខ្លះចឹងទៅមនិតមនិតបាននិយាយឲ្យពីខែមិញទេថាចាមីលពូទិញមកនេះលពូនៅខាងខេត្តព្រៃវែងក៏តែមកឲ្យនិយាយអត់ឲ្យនិយាយឲ្យនិយាយអត់ឲ្យសម្រាំង54 55អីចាមកពីយើងឲ្យគេកាត់លុយពីណាគេចាអរគុណទីកម្មវិធីសំពេសម្រាប់ព្រមតែជួយខ្ញុំធ្វើកាចទៅព្រមតាំងថាខ្ញុំនឹងឆ្នះញាញ់នេះទៀតថាតើអត់មើលពួកគាត់ទេអត់មានចូលរួមសហការជាមួយខ្ញុំមានអារម្មណ៍ថាវាបបាក់ចិត្តថាចាព្រមស្ដាប់បើយើង